ជំរាបសួរអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងអានព្រះគម្ពីរសៀវភៅលោកលូកាពីព្រោះខែនេះជាខែបុណ្យគ្រីស្មាស់ដើម្បីនឹងអ្នកទាំងអស់គ្នាយល់ហេតុអ្វីបានព្រះវរបិតាបញ្ជូនព្រះយេស៊ូវដើម្បីមកប្រសូតនៅធ្វើជាមនុស្សដូចយើងខ្ញុំចង់ចាប់ផ្ដើមអានចំពុក1មានមនុស្សជាច្រើនបានផ្ដើមតែងរឿងពីអស់ទាំងការដែលពួកយើងខ្ញុំបានជឿជាក់ដូចជាគេបានប្រាប់មកយើងខ្ញុំដែលគេបានឃើញការទាំងនោះជានឹងភ្នែកតាំងពីដើមរៀងមកហើយក៏ធ្វើជាអ្នកបម្រើផ្សាយព្រះបន្ទូលហេតុនោះបានជាខ្ញុំគិតថាគួរគប្បីឲ្យខ្ញុំសរសេរផ្ញើមកជូនលោកដោយលំដាប់ដែរអោព្រះតេជព្រះគុណទេវលអើយត្បិតខ្ញុំបានពិនិត្យពីរឿងទាំងនោះតាំងតែពីដើមរៀងមកដោយមាត់ចត់ហើយដើម្បីឲ្យលោកបានជ្រាបពីសេចក្តីពិតនៃអស់ទាំងសេចក្តីដែលគេបានបង្រៀនលោកកាលនៅជារាជហេរុតជាស្ដេចស្រុកយូដានោះមានសង្ឃមួយក្នុងពួកលោកអាប៊ីយ៉ានាមសេការីប្រពន្ធឈ្មោះអេលីសាបេតជាពូជលោកអេរ៉ុនអ្នកទាំងពីរនោះជាមនុស្សសុចរិតនៅចំពោះព្រះបានកាន់តាមក្រឹតក្រមនិងច្បាប់នៃព្រះអង្គម្ចាស់ទាំងប៉ុន្មានឥតកន្លែងបន្ទោសបានទេលោកគ្មានកូនសោះត្បិតអេលីសាបេតជាស្ត្រីហើយទាំងប្តីប្រពន្ធក៏ចាស់ណាស់ផងរីឯតាមទម្លាប់ការងារពួកសង្ឃដែលគេចាប់ឆ្នោតនោះត្រូវវេនឲ្យលោកចូលទៅដុតគ្រឿងក្រអូបនៅក្នុងព្រះវិហារនៃព្រះអង្គម្ចាស់កាលកំពុងតែធ្វើការងារនៃពួកសង្ឃនៅចំពោះព្រះតាមវេនលោកហើយបណ្ដាមនុស្សដែលនៅខាងក្រៅកំពុងតែអធិដ្ឋាននៅវេលាដុតគ្រឿងក្រអូបនោះមានទេវតានៃព្រះអម្ចាស់លេចមកឈរខាងស្ដាំនៃអាសនៈគ្រឿងក្រអូបលោកឲ្យលោកឃើញកាលសាការីឃើញទេវតាហើយលោកក៏ផាន់ភាំងហើយកើតមានសេចក្តីភ័យខ្លាចប៉ុន្តែទេវតានិយាយថាកុំខ្លាចអីសាការីអើយព្រោះពាក្យដែលលោកទូលអង្វរនោះបានទទួលហើយឯអេលីសាបេតប្រពន្ធលោកនឹងបង្កើតកូនប្រុសមួយឲ្យលោកត្រូវឲ្យវាមានឈ្មោះថាយូហានលោកនឹងមានសេចក្តីរីករាយនិងសេចក្តីអំណរហើយមនុស្សជាច្រើននឹងអរសាទរក្នុងកាលដែលវាកើតមកនោះត្បិតវានឹងបានជាធំនៅចំពោះព្រះអង្គម្ចាស់វានឹងមិនផឹកស្រាទំពាំងបាយជូរឬគ្រឿងស្រវឹងទេវានឹងបានពេញជាព្រះវិញ្ញាណបរិសុទ្ធតាំងតែពីផ្ទៃម្ដាយមកវានឹងបង្វិលកូនចៅសាសអ៊ីស្រាអែលជាច្រើនឲ្យត្រឡប់វិលមកឯព្រះអម្ចាស់ជាព្រះនៃគេវិញវានឹងនាំមុខទ្រង់ដោយនៅវិញ្ញាណហើយនឹងអំណាចរបស់លោកអេលីយ៉ាដើម្បីនឹងបំបែកចិត្តពួកឪពុកមកឯកូននិងពួកជជែកមកឯប្រាជ្ញារបស់មនុស្សសុចរិតវិញប្រយោជន៍នឹងរៀបចំមនុស្សមួយពួកទុកជាស្រេចសម្រាប់ជារាជរបស់ព្រះអង្គម្ចាស់សាការីសួរទេវតាថាតើខ្ញុំនឹងដឹងសេចក្តីនេះនោះបានដោយសារអ្វីត្បិតខ្ញុំសោតក៏ចាស់ហើយប្រពន្ធខ្ញុំក៏ចាស់ណាស់ដែរទេវតាឆ្លើយតបនឹងលោកថាខ្ញុំនេះឈ្មោះកាព្រីយ៉ែលដែលឈរនៅចំពោះព្រះទ្រង់បានចាត់ខ្ញុំឲ្យមកនិយាយនឹងលោកហើយប្រកាស
ប្រាប់ដំណឹងល្អនេះមើលលោកនឹងត្រូវគេនិយាយមិនបានដរាបដល់ថ្ងៃដែលការទាំងនេះកើតមកពីព្រោះលោកមិនបានជឿពាក្យខ្ញុំដែលនឹងសម្រេចនៅវេលាកំណត់នោះទេឯបណ្ដាមនុស្សគេនៅចាំសាការីក៏នឹកប្លែកពីលោកដែលនៅក្នុងព្រះវិហារជាយូរម្លេះកាលលោកចេញមកលោកនិយាយនឹងគេមិនបានទេគេក៏យល់ឃើញថាលោកបានឃើញការជាក់ស្ដែងណាមួយនៅក្នុងព្រះវិហារជាមិនខានដោយលោកធ្វើគ្រឿងសម្គាល់ឲ្យដឹងហើយក៏នៅតែគល់កាលវេលាដែលការងារលោកបានសម្រេចហើយនោះលោកក៏ត្រឡប់ទៅផ្ទះវិញគ្រាក្រោយនោះអេលីសាប៊ែតជាប្រពន្ធលោកនាងមានផ្ទៃពោះរួចក៏លាក់ខ្លួននៅ5ខែដោយថាព្រះអង្គម្ចាស់ទ្រង់បានប្រោសខ្ញុំយ៉ាងដូច្នេះក្នុងគ្រាដែលទ្រង់ទតមកខ្ញុំដើម្បីនឹងដោះសេចក្តីអាម៉ាស់ខ្មាស់របស់ខ្ញុំនៅកណ្ដាលមនុស្សពេញចេញកន្លង6ខែក្រោយនោះមកព្រះទ្រង់ចាត់ទេវតាកាព្រីយ៉ែលឲ្យទៅឯនាងព្រហ្មចារីម្នាក់ដែលនៅភូមិណាសារ៉េតក្នុងស្រុកកាលីលេជាស្ត្រីដែលបានបំរុងទុកឲ្យមនុស្សម្នាក់ឈ្មោះយូសែបជាពូជឃ្លួងដេវីតក្នុងនាងនោះឈ្មោះម៉ារីទេវតាក៏ចូលមកឯនាងពោលថាជំរាបសួរនាងឱនាងដែលប្រកបដោយព្រះគុណអើយព្រះអង្គម្ចាស់ទ្រង់គង់នៅជាមួយនឹងនាងក្នុងបណ្ដាពួកស្រីនាងជាស្ត្រីមានពណ៌ពិតនាងមានសេចក្តីភាំងដោយឮពាក្យនោះហើយរិះគិតក្នុងចិត្តពីពាក្យជំរាបសួរយ៉ាងនោះមានន័យដូចម្ដេចតែទេវតានិយាយថាកុំខ្លាចអីម៉ារីអើយត្បិតព្រះបានប្រោសមេត្តាដល់នាងហើយមើលនាងនឹងមានគប់ប្រសូតបានបុត្រាមួយដែលនាងត្រូវថ្វាយព្រះនាមថាយេស៊ូបុត្រនោះនឹងបានជាធំឧត្តមហើយគេនឹងហៅទ្រង់ជារាជបុត្រាជាព្រះរាជបុត្រានៃព្រះដ៏ខ្ពស់បំផុតព្រះអម្ចាស់ដ៏ជាព្រះទ្រង់នឹងប្រទានរាជនៃឃ្លួងដេវីតជាយុគោទ្រង់ថ្វាយទ្រង់សោយទ្រង់នឹងសោយរាជលើពួកវង្សរបស់យ៉ាកុបនឹងអស់កាលរៀងទៅហើយរាជទ្រង់នឹងមិនផុតឡើយតែម៉ារីសួរទេវតាថាខ្ញុំមិនស្គាល់ប្រុសណាផងដូច្នេះតើធ្វើដូចម្ដេចធ្វើនឹងឲ្យការនេះសម្រេចបានទេវតាក៏ឆ្លើយថាព្រះវិញ្ញាណបរិសុទ្ធនឹងយាងមកសន្ធិដ្ឋលើនាងហើយព្រះចេស្តានៃព្រះដ៏ខ្ពស់បំផុតនឹងមកគ្រប់គ្រួបបាំងនាងដោយស្រមោលហេតុដូច្នេះបុត្របរិសុទ្ធដែលនឹងប្រសូតមកនោះត្រូវហៅថាជាព្រះរាជបុត្រានៃព្រះមើលឥឡូវអេលីសាប៊ែតជាញាតិនាងក៏មានផ្ទៃពោះជាកូនប្រុសក្នុងកាលដែលចាស់ហើយដែរគឺអ្នកដែលគេបានហៅជាស្ត្រីអានោះនាងមានផ្ទៃពោះ6ខែមកហើយត្បិតការអ្វីដែលព្រះទ្រង់ធ្វើពុំបាននោះគ្មានសោះឡើយនោះម៉ារីនិយាយថាមើលខ្ញុំនេះជាអ្នកបម្រើរបស់ព្រះអង្គម្ចាស់ដូច្នេះសូមឲ្យបានសម្រេចដោយពាក្យលោកចុះរួចទេវតាក៏ថយចេញពីនាងបាត់ទៅនោះនៅគ្រានោះម៉ារីក៏ក្រោកឡើងទៅឯស្រុកភ្នំជាប្រញាប់ដល់ភូមិមួយក្នុងខេត្តយូដាក៏ចូលទៅក្នុងផ្ទះសាការីជំរាបសួរដល់អេលីសាប៊ែតកាលអេលីសាប៊ែតបានឮពាក្យ
ម៉ារីជំរាបសួរនោះកូនក៏បង្រាស់នៅក្នុងផ្ទៃរួចគាត់បានពេញជាព្រះវិញ្ញាណបរិសុទ្ធក៏បន្លឺសំឡេងយ៉ាងខ្លាំងថាក្នុងបណ្ដាពួកស្រីគឺនាងហើយជាស្ត្រីមានពរពេជ្រព្រមទាំងកូននៅក្នុងផ្ទៃនាងផងដោយម្ដេចបានជាដល់ទៅព្រះមេដាព្រះអម្ចាស់នៃខ្ញុំក៏មកសួរដូច្នេះដែរត្បិតមើលកាលសំឡេងនាងជំរាបសួរមកឮមកដល់ត្រចៀកខ្ញុំនោះកូននៅក្នុងពោះខ្ញុំក៏បង្រាស់ហើយដោយសេចក្តីអំណរនោះនាងមានពរហើយដោយនាងបានជឿត្បិតសេចក្តីដែលព្រះអង្គម្ចាស់បានមានបន្ទូលមកនាងនោះនឹងបានសម្រេចជាមិនខានរួចម៉ារីនិយាយឡើងថាព្រលឹងខ្ញុំលើកដំកើងព្រះអង្គម្ចាស់វិញ្ញាណខ្ញុំក៏រីករាយនឹងព្រះដ៏ជាព្រះអង្គម្ចាស់សង្គ្រោះនៃខ្ញុំតែសំទោសត្បិតទ្រង់បានទតមើលសន្តានទៀបថោករបស់ខ្ញុំជាបាវបម្រើទ្រង់មើលចុះពីនេះទៅមុខគ្រប់ទាំងដំណរមនុស្សនឹងរាប់ខ្ញុំថាជាអ្នកមានពរពីព្រោះព្រះដ៏មានព្រះចេស្តាទ្រង់បានប្រោសសេចក្តីយ៉ាងល្អវិសេសដល់ខ្ញុំព្រះនាមទ្រង់បរិសុទ្ធទ្រង់មានសេចក្តីមេត្តាករុណាដល់គ្រប់ទាំងដំណរមនុស្សដែលគេកោតខ្លាចទ្រង់តរៀងទៅទ្រង់បានសម្ដែងឫទ្ធិដោយព្រះហស្ថទ្រង់ព្រមទាំងកម្ចាត់កម្ចាយមនុស្សអំនួតដោយសារគំនិតដែលនៅក្នុងចិត្តខ្លួនគេទាំងទម្លាក់ស្ដេចពីបល្ល័ង្កចេញហើយលើកមនុស្សរៀបសារឡើងវិញឯមនុស្សឃ្លានទ្រង់បានចំអែតដោយរបស់ល្អតែពួកអ្នកមានទ្រង់បានបណ្ដេញឲ្យទៅទទេវិញទ្រង់បានជួយអ៊ីស្រាអែលជាអ្នកបម្រើទ្រង់ឲ្យបាននឹកចាំពីសេចក្តីមេត្តាករុណាទ្រង់ដូចជាទ្រង់មានបន្ទូលនឹងពួកយាកោយើងគឺនឹងលោកអេប្រាហាំហើយនឹងពូជលោកជារៀងដរាបតមកម៉ារីក៏នៅជាមួយនឹងអេលីសាប៊ែតប្រហែលជា3ខែទើបត្រឡប់ទៅផ្ទះខ្លួនវិញរីឯពេលដែលអេលីសាប៊ែតត្រូវសម្រាលកូនក៏មកដល់ហើយនាងសម្រាលបានកូនប្រុសចំណែកពួកអ្នកជិតខាងនិងញាតិសន្តានគាត់ទាំងប៉ុន្មានក៏ឮថាព្រះអង្គម្ចាស់បានចម្រើនសេចក្តីមេត្តាករុណាដល់គាត់ហើយគេមានសេចក្តីរីករាយអរសប្បាយជាមួយនឹងគាត់ហើយគេមានសេចក្តីរីករាយដល់ថ្ងៃទី8គេមកដើម្បីកាត់ស្បែកទារកនោះក៏ឲ្យឈ្មោះថាសាការីតាមឈ្មោះឪពុកតែម្ដាយឆ្លើយឡើងថាទេត្រូវឲ្យឈ្មោះយ៉ូហានវិញគេឆ្លើយទៅគាត់ថាក្នុងពួកញាតិសន្តានអ្នកគ្មានអ្នកណាមានឈ្មោះនោះទេគេក៏ធ្វើគ្រឿងសម្គាល់សួរឪពុកតើលោកចង់ឲ្យឈ្មោះអ្វីដល់កូនលោកសុំក្តារខៀនមកសរសេរថាវាឈ្មោះយ៉ូហាននោះគេមានសេចក្តីអស្ចារ្យទាំងអស់គ្នាខ្ញុំចង់ slash ត្រឹមនឹងសិនថ្ងៃក្រោយខ្ញុំនឹងអានបន្តសូមអភ័យទោសខ្ញុំអត់សូវចេះខ្មែរប្រហែលទេខ្ញុំរៀនកាលខ្ញុំនៅជំរំខេវដាងអាយុប្រហែល8ឆ្នាំតែពេលខ្ញុំទទួលស្គាល់ព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទទ្រង់ធ្វើឲ្យខ្ញុំអានអក្សរខ្មែរហើយខ្ញុំចង់បាត់ភាសាឥឡូវខ្ញុំយល់ហេតុអ្វីបានគាត់ឲ្យខ្ញុំរៀនដើម្បីនឹងអានព្រះគម្ពីរជូនអ្នកទាំងអស់គ្នាសូមអភ័យទោសបើមិនសិនជាមានការកុសឆ្គងជំរាបលា
។